ទោះសារជាជាជំជិតមិត្ត័យពែព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិវិញម្ដងក្នុងនោះអ្នកຈັດការក្លឹបអាសណាល់លោក Mikel Arteta បានប្រមព្រៀងបន្តកិច្ចសន្យាថ្មីដឹកនាំក្លឹបរហស្សនាមកំព្លឹងត្រមួយនេះរហូតដល់ឆ្នាំ2025អ្នកຈັດការក្លឹបអាសណាល់លោក Mikel Arteta បានចុះកិច្ចសន្យាថ្មីជាមួយនឹងការបន្តរសាររូបលោកក្នុងការដឹកនាំក្លឹបមានមូលដ្ឋាននៅទីក្រុងឡុងដ៍រហូតដល់ឆ្នាំ2025 នេះបើតាមកាយដឹងពីក្លឹបដែលលេងនៅលីកកម្ពុលអង់គ្លេស প্রিম លីកហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃទី7ខែឧសភាឆ្នាំ2022លោកមីកេអតិតាបានឡើងកាន់តំណែងចំនួនលោកអូនីអាមរីកាលពីខែធ្នូឆ្នាំ2019ហើយកិច្ចសន្យាចាស់របស់លោកនឹងផុតកំណត់នៅបញ្ចប់រដូវកាលនេះលោកមីកេអតិតាបានឈ្នះពានវ៉ាហ្វខាប់ជាមួយនឹងក្លឹបកាំភ្លើងធំអសណាល់ នៅក្នុងរដូវកាល2019-2020បន្តពីបានឈ្នះក្រុម Chelsea នៅវគ្គប្រដាល់ព្រាត់ក្នុងមួយរដូវកាលដំឡើងរបស់លោកដែលបានដឹកនាំកាលពីឆ្នាំមុនបរិសិទ្ធសញ្ជាតិអេសប៉ាញនេះបានដឹកនាំបញ្ចប់ក្នុងចំណាត់ថ្នាក់លេខទី8ក្នុងលីកបច្ចុប្បន្នជាបណ្ដោះអាសន្នក្លឹប Arsenal កំពុងឈរនៅលំដាប់ទី4ដោយនៅសល់4ប្រកួតទៀតមុនបិទរដូវកាលនេះដោយពេញលេញ